ក្រោយពីគ្មានការឆ្លើយតបពីផ្លូវការណាមួយពីភាគីអ៊ីរ៉ង់ទៅលើការប្រកាសរបស់អាមេរិកក្នុងការបន្តបទឈប់បាញ់ដោយគ្មានពេលកំណត់វាហាក់បីជាដាក់សម្ពាធឲ្យទីផ្សារមាសមកវិញដែលបានធ្វើមាសមានការធ្លាក់ចុះមកតម្លៃ$4,700នៅក្នុងប្រទេសតម្លៃមាសកាលពីសាមញ្ញវាមានការកើនឡើងរហូតដល់តម្លៃ$4,770នៅក្នុងមួយអោនក្រោយពីការប្រកាសរបស់លោក Donald Trump ជុំវិញការបន្តបទឈប់បាញ់ដោយគ្មានពេលកំណត់វាគឺជាដំណឹងល្អមួយសម្រាប់ពិភពលោកប៉ុន្តែក្រោយមករហូតមកដល់ពេលបច្ចុប្បន្ននេះមិនមានការឆ្លើយតបពីផ្លូវការណាមួយពីខាងប្រទេសអ៊ីរ៉ង់នោះទេអញ្ចឹងវាហាក់បីជាបង្កើតក្តីបារម្ភក៏ដូចជាសម្ពាធឲ្យទីផ្សារមាសត្រឡប់មកវិញអញ្ចឹងហើយបានមានការធ្លាក់ចុះមកវិញនៅក្នុងតម្លៃ$4,700ក្នុងអោននៅក្នុងប្រទេសតែម្ដងអូខេយ៉ាងណាក៏ដោយក៏យើងអាចរៀបចំផែនការនៅក្នុងការត្រៀមខ្លួនចូលទីផ្សារក្នុងថ្ងៃនេះវិញម្ដងសម្រាប់តម្លៃមាសតម្លៃដែលល្អដែលយើងអាចធ្វើការទិញបានគឺនៅក្នុងចន្លោះតម្លៃ$4,600ទៅតម្លៃ$4,650នៅក្នុងអោនប៉ុន្តែបើបងប្អូនចង់លក់គួរតែរងចាំឲ្យវាឡើងដល់តម្លៃ$4,800ទៅតម្លៃ$4,850ក្នុងអោនសិននេះគឺជាផែនការសម្រាប់តែថ្ងៃនេះតែប៉ុណ្ណោះដើម្បីទទួលបាននូវព័ត៌មានថ្មីៗទាន់ព្រឹត្តិការណ៍ទីផ្សារសូមបងប្អូនធ្វើការ join Channel Telegram របស់ក្រុមហ៊ុនដែលមាន link នៅខាងក្រោម